បាទសួស្តីបងប្អូនឥឡូវយើងមកមើលក្រុមនាវាវិស្វករមួយក្រុមបានចុះទៅក្រុមបានសមុទ្របងប្អូនចុះទៅជួសជុលនាវាដែលសល់ពីចំនួនសង្គ្រាមបងប្អូនដោយពិតជាមានចំណេញនឹងទេពកោសល្យរបស់គេមែនបងប្អូនផ្សារក្នុងទឹកឯក្នុងទឹកជួសជុលមិនមែនជួសជុលយកទៅប្រើវិញទេណាបងប្អូនជួសជុលនេះគេទុកធ្វើជាភោជនីយដ្ឋានដ៏ទំនើបមួយនៅក្នុងបាតសមុទ្របងប្អូនទៅគួរឆ្ងើយសរសើរមែនបងប្អូនតែចេះរកនឹកឃើញគំនិតច្នៃប្រឌិតហ្នឹងណាមើលទៅពូកែមែនបងប្អូនអើយសិតអនុចម្រៀងសុបសានបងប្អូនគឺធ្វើស្រោះដៃគ្នាមែនទែនបងប្អូនក្នុងការជួសជុលឡើងវិញនៅនាវាចាស់កើតជាភោជនីយដ្ឋានមួយដើម្បីមនុស្សចុះមកស្នាក់នៅឬក៏មកកំសាន្តឬក៏មកហូបក្នុងបាតសមុទ្របងប្អូនវាធ្វើយ៉ាងស្រស់ស្អាតបងប្អូនហើយគឺភោជនីយដ្ឋានមួយនៅក្រុមបាតសមុទ្រពោពេញទៅដោយធម្មជាតិពិតៗបងប្អូនបានមើលត្រីវងត្រីបង្លែនមានអីមើលគេរៀបចំចិត្តឲ្យបងប្អូនសារៈវិស្វករចំណេញរបស់គេបងប្អូនធ្វើស្រោះដៃគ្នាបងប្អូនហើយគឺប្រកែមែនទែនមកគាត់ដាក់ចំណេញសុខសាន្តមកធ្វើបងប្អូនតម្លើងពូលតម្លើងអីបងប្អូនរៀបថ្នាំរៀបអីគឺចាប់ផ្ដើមចាញ់រូបរាងជាភោជនីយដ្ឋានបដើបងប្អូនដាក់ស្លុងដាក់អីនេះឃើញដាក់ស្លុងគឺមើលទៅគេដាក់កញ្ចក់មួយសម្រាប់មើលត្រីវងត្រីបលែនវងត្រីអីផ្សេងនៅក្រុមបានសមុទ្របងប្អូនគេជួសជុលអត់ឲ្យចូលទឹកទេបងប្អូនគេសម្រាប់ធ្វើភោជនីយដ្ឋានហ្នឹងបងប្អូនកែច្នៃមានបន្ទប់ស្នាក់នៅមានបន្ទប់ញ៉ាំអាហារពេលល្ងាចអីចឹងបងប្អូនសម្រាប់គេមានលុយគេដើរលេងលក្ខណៈបែបអារម្មណ៍ស្រស់ថ្លាគឺមកក្រុមបានសមុទ្រអីអាចមកញ៉ាំអាហារពេលល្ងាចអីចឹងបានណាបែបឈៀលចឹងណាបងប្អូនគឺពូកែបងប្អូនមើលnhiều một canoបងប្អូនឲ្យគេដាក់ចុងភៅឲ្យមកcanoរត់តុករត់អីនេះកន្លែងគេសម្រាកពេលញ៉ាំអាហារហើយគេសម្រាកនៅក្នុងនឹងបន្ទប់មួយនេះសម្រាប់មើលពងត្រីវិហែលនៅព័ទ្ធជុំវិញបងប្អូនហ្នឹងអរគុណបងប្អូន